ปอนตันนึงเตเลกรามนายกทานโปรดมีมัชชีกาลปีมุนนี้บานเจงนกาใจรวมเลขซาบันโตขนมการวิธีเทเลกราฟอมปีกาตะตูลบานประจนลอปีมารอยเตอร์มารอยหาสับดอลลาร์มริกแล้วกรอนแต่จอยดมนอปจอบทัวตามการในนอมเซ็งๆแล้วกี้พยาซาเยอะจิคลัมซาเนอร์ซาคลาคิตา Hi I am earning from $100 to $150on cái đạo website và kê máu để miền là myfreelance.cc unit login via telegram and do what written inside cái prap mà chăng ជាងបន្តពីការស្រាវជ្រាវរបស់ក្រុមការងារបច្ចេកទេសនៃនាយកដ្ឋានព័ត៌មានវិទ្យាបានរកឃើញថាសារដែលបានចែករំលែកនោះគឺជាល្បិចបញ្ឆោតរបស់អូក្រិដ្ឋជនបច្ចេកវិទ្យាក្នុងគោលបំណងអូសទាញឲ្យយើងនេះចុចទៅលើដំណរភ្ជាប់ហើយ log in ចូលទៅក្នុងកម្មវិធី Telegram មួយហ្នឹងដោយប្រើប្រាស់គណនី Telegramតលរបស់យើងហើយគេនឹងប្រើប្រាស់ season នៃកម្មវិធី Telegram របស់យើងនេះដើម្បីចែករំលែកសារឆោបោកបន្តទៅកាន់មិត្តភ័ក្តិជាពិសេសគឺទៅកាន់ក្រុមទាំងអស់ដែលមានយើងនៅក្នុងហ្នឹងហើយក៏គេនឹងណែនាំយើងឲ្យទាញយកកម្មវិធី computer ដើម្បីទទួលបានប្រាក់រង្វាន់ចំនួន15ដុល្លារបន្ថែមទៀតដែលកម្មវិធីនោះមានឈ្មោះថា APC appsite.exe ដែលវាជាប្រភេទមេរោគមួយយ៉ាងគេហៅថាមេរោគ Trojan Horse ចុចពីលើ file មេរោគនឹងទៅនោះគេនោះនឹងគ្រប់គ្រងម៉ាស៊ីនកុំព្យូទ័ររបស់យើងពីចម្ងាយបានតែម្ដងហើយអក្រិតជនក៏បានបញ្ឆោតឲ្យយើងនេះបញ្ចូលលេខគណនីមាន credit debit card ដើម្បីភ្ជាប់គណនីទទួលប្រាក់រង្វាន់តាមពិតគឺជា phishing លួចព័ត៌មាន credit ឬក៏ debit card របស់យើងនោះទេយើងសូមប្រយ័ត្នណាបងប្អូនជាពិសេសអ្នកប្រើ Telegram អញ្ចឹងដើម្បីការពារខ្លួនគេចពីល្បិចបញ្ឆោតនេះសូមបងប្អូនប្រជាពលរដ្ឋមេត្តាកុំចុចដំណរភ្ជាប់ដែលទទួលបានជាវិញការទាញយក file មេរោគហើយកុំបញ្ចូលព័ត៌មាន credit debit card របស់យើងអីសោះក្នុងករណីអ្នកខ្លះដែលបាន log in ចូលកម្មវិធី Telegram តាមដំណរភ្ជាប់របស់អក្រិតជននឹងហើយអាចដកខ្លួនមកវិញបានសូមណែនាំត្រង់ថាយើងចូលទៅកម្មវិធី Telegram ហ្នឹងចូលទៅហើយយើងចូលទៅមើល setting ចូលទៅ setting ហើយចូលទៅprivacy and security ហើយយើងលុប season ដែលយើងសង្ស័យមើល season ណាដែលសង្ស័យលុបចេញទៅហើយយើងកំណត់ 2FA ដោយយើងចូលទៅកាន់ setting យើងចូល privacy and security ចូលទៅកណ្ដឹងហើយចូលទៅ two step verification រួចហើយចូលទៅ turn on រួចវាបញ្ចូលលេខកូដសម្ងាត់របស់យើងដើម្បីការពារគណនី Telegram ហើយសូមបន្តយល់ណាតែវាជារឿងសំខាន់ដែរព្រោះឥឡូវយើងប្រើ Telegram ក៏បណ្ដាទៅលំទ្រីដែរហើយពីមុនគេមាន Tango WhatsApp LINE អីចឹងទៅតែនៅតែបន្តប្រើគាត់ថា Telegram ក៏វាមួយយ៉ាងទៀតដែរក៏ប្រើដែរអញ្ចឹងប្រយ័ត្នប្រយែងក្រៃលោជួបបញ្ហានេះបាទនេះគឺណែនាំជូនដើម្បីឲ្យបានជ្រាបទាំងអស់គ្នាតែមានតែខ្លះអាចជ្រុលចូលទៅតាមគេហើយ
หายนะมวยกีมีไอ้กีบางไฮท่ามาโรยดอลลาร์แต่มาโรยห้าสิบดอลลาร์ไอ้คนนั้นยังจ่ายไอ้นู่นมาโดนนั้นดับแปมดอลลาร์นั่งยังเราลือจังจองจัดยังจองไงไอ้ลูกบานในตามกีตามไอ้ตายประหยัดนะเวียไอ้การไปหาขาดบองฉลามว่าส้มสมราบุญเพลิดเพลินไอ้ยังหนึ่งบรรทออชุบนี้ในขนมเวททำไมบรรทันติดเราเปิดขังมุกนี่ได้